ាន់អវ័យឆ្ងាយកាន់អាធំហីបងអញនិយាយទៅអីឥឡូវខ្ញុំអត់និយាយទៅខាងគេសំខាន់យើងមើលតែចាស់យើងទៅចាស់ភ្លេងបានបារមីមកពីណាក៏បារមីចាស់សំខាន់នេះវាមកពង្រាយប្រព័ន្ធជ្រះទៅប្រព័ន្ធជ្រះទេនេះអើយកាលណាបានស្ងាត់ភៀវបានហូបបាយខ្លះភៀវចូលអំជើខ្សាច់ទេអំទាំងអស់ទៅបានតែទៅស្អីគេឲ្យអីទៅណាទៅមើលគេធ្វើស្អីបងម៉ៃមើលអីអំជើខ្សាច់ទេអំខ្សាច់បារមីអំជើក៏គាត់ជឿទៅយកទៅនោះដោះក្រាំដោះតែបងសុំទោសបងបងបងឲ្យជួយយកឈុតខាងនោះបងទៅបងអត់ឃើញទេបងអត់ទេបងអត់ផ្លែទេមកឲ្យគាត់ដាក់ចង្អាងពេញផ្ទះហ្នឹងបងអត់មានសណ្ដាប់ធ្នាប់ទេបងគាត់តែដាក់ឲ្យទៅមកទាំងព្រៃទាំងអីចិត្តចម្រើនទៅអីចឹងមិនថានៅចិត្តបានមើលគ្រូសាខ្ញុំពឹងអង្គុយមកបងមកដល់ចង្អៀតចង្អោតចូលចោលចោលចោលឲ្យគ្នាអីបងហើយយើងទៅប្រកាន់អីយើងដេញគេចឹងទៅនោះយើងទៅយល់មុខបារមីអធិយឲ្យតែគាត់បាំងមុខតែមុខនេះក៏បានដែរអូនអត់អីទេខាងយើងបារមីយើងអត់ចេះប្រកាន់ទេឯងឯងជីម៉ូតូហ្មងតាមចិត្តអីមកដល់ឡេថៃអូនអូយចាស់ចង់ហើយអ៊ុំដាក់ដាក់នឹងទៅចៅដាក់ទៅគៀនគៀននឹងគៀនគៀនអូនខ្សែបារមីមកអូនទេហាយមែនអូនបើកណោកណ៎ហើយចូលមកប្រយុទ្ធទេហាយហីអូនមកអូនមកអត់ឲ្យខ្ញុំបានដែរបងអូនណាមិនថាម៉េចថាទៅខ្ញុំជិលជិលខ្សែមកសុំទូសបារមីនេះខ្សែមកអត់មកជិះទេចឹងផងកាប់ម្ដោះពីម្ដោះព្រោះចង្រៃម៉ានវាមកឆប់ដល់ទីអូមកបាត់ត្រាប់រៀលអំជើ5ដណ្ដប់រៀលអង្គខាងណាអង្គយកដាក់នឹងរត់ដងបាត់ដាក់នោះឥឡូវខ្ញុំឲ្យដាក់រត់ដងខ្ញុំមិនថាខ្ញុំថាបាត់ដាក់ប៉ុន្តែវាដាក់ដងគេឲ្យមកវាព្រិចសម្រាប់ព្រិចស្អីពេញទៅតាមផ្លែទៅទៅទៅខ្ញុំមកសៀតឲ្យទៅសន្ទោសឲ្យបានមកយកដងវាជួងខ្ញុំឥឡូវចៃមកអូម៉ែយកដាក់ខាងណាបានអត់អីអំនឹងអរគុណចៅជឿខ្សាច់បារមីអង្គអញមិនបានមកជឿឲ្យហើយចិត្តអស់ហើយចៅយកទៅសំប្រកបចៅហើយបងអង្គចៅឲ្យឈឺកន្លែងណារួយកន្លែងហ្នឹងឈឺភ្នែករួយដាក់ឯងឈឺមាត់ដាក់មាត់ឈឺមិនកត់ដាក់ទឹកកោផឹកឈឺកាភ្លែតមាត់ទូទៀតបាត់ចៅអូនឯងយកទៅម្ដោះកម្មម្ដោះពីម្ដោះណាឲ្យអូនឯងលក់ដោអីអូនឯងយកទៅព្រាយពីកន្លែងលឿនឯងលក់ហ្នឹងទៅទៅធ្វើអីធ្វើទៅលើឯងចង់ទៅចាំជឿចៅអូនអូនចុះតែក្បែរក្បែរនោះទេតាអៀបសួរតាណាខ្ញុំយកប្រហែលខាងណាអូនគីឡូ2ខាំបាទបាទខ្ញុំមកដឹងថាអរគុណចៅណាជីបរដាអូនយកបានខាំអូនអូចៅលន់ជឿឈឺកន្លែងណាដាក់កន្លែងនេះឈឺមករួយលើក្បាលហ្នឹងឈឺតិចឈឺតិចដាក់ចូលតិចអត់ដាក់ចូលតិចបារមីដាក់ចូលអស់ហ្មងដាក់ចូលបាទបាទដាក់ចូលញួតឲ្យណែនតិចលើឈឺអីខាងណាឈឺអីយកដីខ្សាច់បាទចឹងទៅវាអីឈឺក្បាលយកទៅដាក់កសកត់ករួយករួយភ្នែកយកប៉ុន្មានបានចាប់យកបានខាំបានខាំមកខាំ60000ចាប់ទៅអើនេះនិយាយមែននេះឲ្យតាតាយកបានខាំតាអូតាចាស់ពេកឯងថ្លឹងចាស់ចាស់ពេកអត់បានទេណាអូនខ្សាច់បារមីមិនមែនខ្សាច់យកមកពីតាមតលែណាលោកអ៊ំមកខាំមកណាបងដល់ហើយលោកអ៊ំមកខាំធ្វើអីយើងមកចៅដែរមកជិះខ្សាច់ខ្លួនគ្រប់គ្នាបាច់ខ្វល់នឹងព្រះអង្គយាងមិនយាងឯងជិះខ្សាច់ហើយអង្គុយចាំហ្នឹងឯងជិះមកដល់ហើយតែស្អប់មកដល់ទូលទូលគ្រប់គ្នាចាំចង់ឲ្យជាប់លាក់ទូលទូលប្រឡែងដៃទូលមកខាំដាក់ទូលឲ្យឲ្យមកខាំកន្លះចៅណាអត់តាអូតាជួយតាអត់ផ្នែកជាងអូនឈឺពោះអង្គពោះឈឺផ្នែកអង្គឆ្លែអេក្នុងគេតែឯងសម្រានកាប់មុខឲ្យមួយទៅបាទអងបាទចៅខ្ញុំមើលអូននេះផ្នែកបងផ្នែកឯងឆ្លែជាងឯងស្អំអូនឯងយកមកខាំទៀតទៅអូនផ្នែកឆ្លែជាងយកមកខាំទៀតទៅបងណាចុះណៃឆ្លែដាក់មកខាំទៀតឆ្លែលើឆ្លែបងបងជឿមកមកចៅតែប្រហែលនេះទេតែជឿងប់អត់ជឿអត់ដឹងទិសសម្បនជឿខ្សាច់ខ្សាច់បារមីបានជឿមិនមែនខ្សាច់កៅពីនេះណាអ្នកនឹងណាអ្នកផ្លៃក៏ខ្សែតែជឿព្រះអង្គមកតើតែនមន្តព្រះអង្គនៅតែព្រះអង្គមកមកថាយើងទៅណាទៅលើហើយបងនិយាយឯងនោះមកខាត់ខាត់ទៅខាត់ទៅខាងណាមើលព្រះអង្គមកដាក់ខាងណាអីហើយទៅចាំព្រះអង្គមកជន់មកសុំសុំដាក់ភ្លេងពឹងស្ពៀតតែមកព្រះអង្គភ្លេងព្រះអង្គជាងចាញ់នឹងតែតាមខ្ញុំអត់ដាក់ខ្សាច់លើតែទូលយូរហើយតែគុំដាក់អូខ្សាច់អត់យកខ្សាច់ចៃយកព្រះអង្គខាងមកនៅយកខ្សាច់ចៃមកអូនមកដាក់ដាក់ដាក់នេះមកមើលសុំឲ្យព្រះអង្គយកឃើញដែរនឹងខ្ញុំដាក់យើងអាចឃើញចេះបានណាអូនយើងអាចឃើញចឹងចឹងបានដើម្បីទៅហែទាំងហោមកព្រះអង្គចេញមកអូខ្ញុំណោឃើញណាឃើញណាឃើញខ្វែងគុំមិនខ្វែងគុំងុបអើយសុំទោសអើយនេះនេះអើយទៅទៅទៅមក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 មើលអីតាតាអីអង្គយាងអង្គនិយាយក្រាបទូក្រាបទូផងមកចឹកលើខាស់ទៅមានបញ្ហាអីហ៎អូនចៅបងធុំបងធុំខ្នងជីវកែអង្គបងដុតបងដុតអង្គជួយកូនចៅផងសុបាយអស់គ្នាដល់លើថាសទៅបាយបាយដាក់ថាសដែរ
ទីបងបាយអើយជាជុំដល់អងណាអីណាបងសួរគុំគុំជួបណៃក្រពូកូនសាពុំព្រាមជួបណៃដូចដាក់ណៃចៅបើព្រៃធំធំមកចឹងរួយខ្សាច់ពេញក្បាលណាទូគុំសាឡាវជាបងចោបអើអឺតែចាំយកគុំតែជួចចេញតែជួចចេញលែងសាក់ទៅទេអត់លោកទឹកក៏អាចនឹងចាំតិចក៏អាចខែអស់ដីហ្នឹងអូនជួយវាយឲ្យចូលមកវាយវាយមកវាយចូលខ្ញុំផ្លាច់វាហៅបាត់ណាសុំសុំតិកេះតិកេះហ្នឹងមើលអើតិកេះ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 ទៀនពីតិកេះមិនតិកេះមិនណាតិកេះមិនទៅណាហើយខ្លាំងណាតិកេះណាណាក្មួយអំយកអំយកឲ្យអំតិកេះឯងមានតិកេះអរេតិកេះខ្ញុំមែនទេអូម៉ៃយកស្លេចមកខាំ3ដើមបន្ទុតទៀន3ដើមអត់បានតែឃើញប្រអងហេម៉ៃចង់បានដែរអីទៅហើយហៅតែអំនោះចង់បានតែកូននេះដូចថាមិនជឿអាហ្នឹងក៏ម៉ាប់ប្រអងដាច់សធាដល់ទៅទៀតណាទៀតគួយស្រងកូនមិនតែម៉ាប់តែចិនអត់ចិនអត់មើលអត់ចិនខ្លួនស្រេះសាច់បារមីជក់ជក់អើបាត់50គីឡូបាត់ទីក្បាលមកឲ្យតាទៅអើយអើអងនេះឯតំណាហើយដាក់ដៃដាក់ដៃមកមុខចុះមកនេះនេះដៃនេះដៃលើកពោះលើកពោះដាក់ដៃដាក់ចូលភ្នែកហ្មងទៅខ្ញុំចៅមកសុំសុំណាកូនចៅណាយលឺលឺក្បាលបាត់ឈឺកោបាត់ណាយលឺលឺឲ្យចេញពីចិត្តមកអូយតាក់ប្រអងយើងមកក្នុងជីវិតទូបង្គំក្រាបទូលត្រមត្រមអំត្រមដៅយ៉ាងណាគូគូចៅត្រមអងដៅទេអីតាដៅដៅកាន់តែជាបងចង្រៃដៅក៏ដៅឲ្យតែជាទុំពូទុំទុំបំពុកអូយត្រមត្រមចៅត្រមបួនទៀតតែឯងជាតែត្រមមិនបានអាចរត់បានណាមើលញ័របាយដៅតែឯងបកពីដៅឲ្យតែឯងជាមកតែឡើងទៅលេងទៅលេងអើអើចាំទៅយកមកញីមកញីមកទៀតនេះមកអូនមួយកទឿនេះដាក់ដៃបានណាដាក់សម្រក់ទៀតនៅវេលាកំពោះអូនអូនខាងណោះទៀបជាងគេងើបឲ្យស្រងឲ្យបានច្រើនតិចអូនអូអញ្ញណតាអ្នកមិនជឿក៏ប្រមាថអ្នកមិនជឿក៏ប្រមាថប្រយ័ត្នអាសាអាសាធ្វើប្រាប់ខ្លួនទៅចៅម៉ាណាគាត់ចង់បាននេះទៅតែតែណាប្រអងប្រអងខាងណោះគាត់ចង់បានអលឺលឺកាន់ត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 ន់អើអើហើយលេខបកក្រោយហ្នឹងអើពេលຕົកចិត្តទ្រាំអញលញ្ញល់ស្ដាប់ខ្ញុំវិញអើចាំមើលខ្ញុំអូនជឿឲ្យហូបកូនមិនជឿអើជឿគេជាកុំមើលកុំមើលគាត់កុំមើលអប់រឹងទៅបោះមកយើងមិនកុំមើលគាត់បងអូនកុំមើលមិនទេអំប្រាប់ឲ្យស្ដាប់ទេដៅហាខ្វែងគុំខ្វែងគុំអត់អត់មុនឡើងអត់មុនឡើងអូអូអញ្ញើយគុំមកកូនចៅគេបានធូរខ្លះឯនេះខ្លះទៅចៅមុននៅបើច្បាស់គឺដល់ប្រុងធូរតិចតែគាត់ទៅវាដាច់ពេញក្បាលនេះក្បាលមិនវិញដៅធ្វើអំពើល្អជិះតុកតុកមកប្រាប់តតផងលាហើយប្រាប់តតគ្នាឲ្យមកមកខ្សាច់នៅសល់មិនតិចទេអ្នកណាមកតន់តន់មកមិនតន់អស់ហើយណាអស់ហើយចាចាចាអរគុណទុកចាលើໄວសុខស្បាយជាលាវិញចារកគេជាពៀតអស់មើលតាជិះម៉ូតូទៅប៉ុណ្ណេះដាក់កញ្ចក់ដាក់មួកផងយកលឺចាប់រស់ហើយប៉ុណ្ណេះអំមកចេះអំមកចេះច្រឡះមុខចេះញ៉េញ៉េมันជឿកុំប្រមាថឆ្លាស់តាមមុខដៃចាស់ឲ្យលួយតាក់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 ទៅទៅទៅខំ5បារមីយើងចូលក្នុងហ្នឹងហើយមកខំ6មើលអាសាច់ពណ៌បារអាសាច់ចំណីយកមកបុករៀបជាងផ្ទះមើលមកយើងដកដកចូលចូលទៅចូលចូលមកមកមកយកខ្សាច់ចេះសិនមកហ្នឹងហើយគេថាជំនឿខុសរឿងខ្សាច់មើលបន្តិចបន្តិចសោះ5 10អត់ស្ដាយលុយណាបងខ្ញុំវាមិនចង់ថាឲ្យគេថាឲ្យគេដូចថាឲ្យខ្លួនឯងចឹងបើឲ្យយើងជឿដល់ងុកងុលទេណាដល់ដល់អាឡែងច្រកជឿអត់ឃើញកុំមើលទៅទុកអត់ទុកអត់បារមីពងអាម៉េចឯណោះបាទចេញថាច្រាស់ដល់មុខទៅដៃអាលួយហើយខ្ញុំសាច់អីនេះនេះមិនត្រឹមឲ្យសោកចឹងណាអើឯងយូរយូរកាន់តែងុបកាន់តែខ្លាំងទៅជារឿងតិចឯងនិយាយអញងុបអញងុបមកស្មានអញក្មេងវាមដៃអេអារឿងចឹងវាមិនមែនគ្មានមិនថាមិនចាស់ក្មេងអីទេសំខាន់
តែយើងធ្វើរបៀបជឿខុសរឿងពេកក៏វាមិនកាត់ដែរតែបុណ្យបាបវាមានមែនបើយើងកាន់សាសនាកាន់ពុទ្ធសាសនាអញ្ចឹងហើយបើយកមកធ្វើអញ្ចឹងទៅមើលអត់យូរជឿឲ្យមើលផងណាឪមិនទេតែជឿជឿអញ្ចឹងពេកទេណាឪគេគ្រប់គ្នាគេជឿគេទៅពេទ្យនោះពេទ្យថាតែងឿពេញពេទ្យអញ្ចឹងគេមករកគ្រូអស់អញ្ចឹងគាត់ធ្វើអញ្ចឹងមានគេចាប់ហើយប៉ាប៉ាប៉ាមិនដឹងទេប៉ិនវាប៉ាចាំមើលសិនទៅគឺជឿគេមកទេលោកចាប់ដល់តែខាងយើងដែរអ្នកចូលរួមយើងអត់មានបានធ្វើអីទេតែតាមួយតែតោះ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 អត់អ្នកនៅជឿគេនៅជឿចុះខ្ញុំមិនហ៊ានខំខាត់ទេហើយនេះគេតែរហូតបាយហូបទឹកបងទៅជំនឿរបស់គេអារម្មណ៍របស់គេមកកូនបាក់គេឯងបង្អាក់តែអញបង្អាក់ស្អីខ្ញុំគឺឯងនិយាយស្ដាប់មែនហ្នឹងបើខ្ញុំមិនជឿខ្ញុំថាមិនជឿជឿហើយព្រះណាមកប្រោះមកត្រាស់អីមកកដាលមនុស្សគួតលីលីហ្នឹងទេថាខ្ញុំថាខ្លាំងខ្លាំងថាខ្ញុំថាបើខ្ញុំនិយាយមិនស្ដាប់ហងតែឃើញគាត់ទៅប្រមាណអ្នកប្រមាណអ្នកចង់ចង់ចូលមកដដែលដែរហ្នឹងនិយាយអីអើអីទៀតមកហូបបាយហើយអើហូបបាយហូបទឹកអត់ទេអើពីមុនណោអត់ហូបទេបានខ្សាច់បានស្អីគេនឹងហើយបានប្រោះនឹងហើយអត់បាយទេអងអើយកុំបកែប្រកាន់កូនចៅខ្ញុំមួយសិតលងឹតលងុលអត់មានញៀនបារមីណាបើកភ្នែកទេកូនចៅសុំទោសណាឥឡូវបើកូនចៅមាននិស័យមួយព្រះអង្គមែនសូមរើសបានខ្សាច់មកគ្រាប់ពីរគ្រាប់មកគាត់ជួយពីបាល់រូបគីនៅសល់តែតើមានអស់ទាំងអស់ហើយណាលេខអីធ្លាក់មកគ្រាប់ពីរគ្រាប់អូយសត្វតែមានបបនិស័យមួយព្រះអង្គហើយបានបានខ្សាច់បានអីនៅសល់នេះមកគ្របមកគ្របវាស្មើនឹងពេជ្រអ្នកដឹងមិនដឹងនឹងងាយមានបារមីឪហើយឪហើយទៅវត្តទៅវារៀនធរៀនអានដែរប៉ិនដូចអត់យងអត់រួចមកឪអាយូយហើយមិនហើយអីគេអែអញផ្លុំដៃអញកដៅអានេះគេមាត់មិនចូលមាត់មានស្អីរួយមកសង្ហមរួយគេហ៎រួយគេអញ្ចឹងបឹងមើលអាខ្វាច់នឹងវាមិនបានអ្នកអ្នកភ្លុកទឹកភ្លុកដៃមកហ្នឹងអាខ្វាច់ហ្នឹងមាននេះហ្នឹងខ្វាច់ហ្នឹងខ្វាច់ទលេហ្នឹងអាខ្វាច់គេយកមកធ្វើផ្ទះធ្វើអីហ្នឹងខ្វាច់ធម្មតាហ្នឹងមកឥឡូវឲ្យមកផ្ទះសិនខ្ញុំខ្ញុំមានរឿងហើយប៉ះមានរឿងហើយតែជើងស្រួលមិនដូចចង់ទៀតកើតទេស្នាយមិនដៃអឺនេះពងលង្ហមដៃអស់អានេះពងបារមីតែមិនមែនពងភ្លើងណាបាទអូសុខសប្បាយបងសុខសប្បាយទេបងបាទខ្ញុំបាត់ភូមាយៈហ្នឹងវារឿងរ៉ាវច្រើនណាស់ក្នុងបរិយហើយអត់ពូមកគឺពិបាកហ្មងហើយខ្ញុំមិនដឹងទៅរីកាប្រាប់អ្នកណាហើយរឿងរ៉ាវវាចេះតែមានហើយនៅតំបន់ណាតំបន់ណាអញ្ចឹងវាទុចទួចចេះតែមានគាត់ថាកើតនៅបរិយយើងនេះវាគេថាវាខុសប្រក់ក្តីទៅពូបាទបាទវាខុសប្រក់ក្តីអញ្ចឹងអត់មានអ្នកជួយមើលអញ្ចឹងហ៎បាទហើយហើយខ្ញុំចង់ភាសាមួយពូចេះលបងមួយថាជាប់ផ្ទះខ្ញុំតែអាសាកាប់ចាក់គ្នាណាស់ហ្នឹងបងប្រាក់មេហ្នឹងបងមើលឥឡូវគាត់អត់ដឹងយ៉ាងណាទេគេផ្អើភ្លុកទឹកភ្លុកដីគាត់ទៅបានច្បងយវមកពីណាទេគាត់តាំងខ្លួនគាត់ហ្នឹងគឺជាឯណាព្រះមកត្រាស់សัตว์លោកឯណាណៃហើយមានបងប្អូនខ្លះហ្នឹងគាត់ជឿងប់មកលូនក្រាបឲ្យគាត់ជន់ក្បាលជន់ខ្លួនមកប្រោះទឹកមុនវាយសុទ្ធសុទ្ធធុវាយសុទ្ធផ្កាឈូកឡើងបាត់បាត់កហើយមករយៈក្រោយនេះទៀតមានលក់ជាខ្សាច់លក់ខ្សាច់មកគីឡូ 60,000 ហើយយកខ្សាច់មកព្រិចលើក្បាលព្រិចចូលភ្នែកនេះច្រើនករណីណាស់ហើយខ្ញុំមិនមែនតែចំណែនឈ្នានេះគាត់អីទេក៏ប៉ុន្តែទី1ខ្ញុំឃើញឃើញថាចឹងវាប៉ះពាល់ដល់សាសនាដោយសារគាត់មានបងជីវកឲ្យមកក្រុមអីចឹងហើយមួយទៀតខ្ញុំអាណិតបងប្អូនក្នុងស្រុកក្នុងភូមិហ្នឹងណាគាត់ជឿពេកគាត់ជឿខុសរឿងដោយទាំងឪខ្ញុំមួយទៀតឪខ្ញុំនឹងលូនក្រាបលូនក្រាបម្ដងតែមកទេអញខ្ញុំប្រាប់គាត់ថាខ្ញុំមិនថាមិនអោយគាត់ជឿទេខ្ញុំអោយគាត់ជឿក៏ប៉ុន្តែ
អានេះឃើញមកវាខុសហ្មងខ្ញុំដែរមានព្រះអង្គណាមកត្រាស់មកប្រោះមកព្រមទីគុំបើខ្ញុំជឿបុណ្យបារមីអីផ្សេងផ្សេងហ្នឹងខ្ញុំជឿខ្ញុំអត់ធុះដល់តែមនុស្សកាន់ពុទ្ធសាសនាជឿបុណ្យជឿបាបក៏ប៉ុន្តែគាត់ធ្វើហ្នឹងហើយបានខ្ញុំសួរច្បាប់ពុទ្ធថាទៅធ្វើចឹងខុសច្បាប់អត់អេរឿងហ្នឹងតតសួរលោកទេសួរអាចថាពាក់ព័ន្ធជាមួយនឹងក្រសួងធម្មការណាហើយបើយើងហ្នឹងហើយហ្នឹងហើយទៅទូលថ្វាយរាជគុណឲ្យគាត់ឲ្យលោកជួយហ្នឹងហើយឲ្យគាត់ហ្នឹងហើយឲ្យគាត់ធ្វើមកថាធ្វើចឹងខុសអត់តែបើតាមពូសង្កេតមើលហ្នឹងគាត់ដូចថាដូចយំរីសាច់ដូចបងឯងនិយាយចឹងបាទខ្ញុំថាខុសហើយធម្មតាបើគាត់ធ្វើប្រឹមស្លៀកសពាក់សអាហ្នឹងគឺជាគ្រូគ្រាគេកាន់របស់គេអាហ្នឹងជារឿងរបស់គេទេគេជឿជឿរបស់គេសំខាន់ដល់ឋានៈច្បងជីវរព្រះសង្ឃហើយមានសក់ទៀតត្រង់គ្រឿងដូចខ្លួនឯងហ្នឹងត្រាស់មែនតែនចឹងដល់ឋានៈអ្នកសង្ឃអ្នកភូមិជឿឡើងឈួតពូពូបាទខ្សាច់ចាស់អាខ្សាច់យើងបោកជាងទីអាខ្សាច់យើងដើរជន់តាមតាមមកតលេហ្នឹងមកខំ60,000 1ខំ60,000ខ្សាច់ចាស់ពូ15ដុល្លារបាត់ទៅហើយហ្នឹង60,000ក៏និយាយលុយដុល្លារខ្សាច់ចាស់ពូ60,000មកខំបងលក់ឲ្យនេះនេះអីមិនមិនហ្នឹងមិនបងនឹងសិតសិតសិតខូនចៅព្រះអង្គដែរតែត្រាស់នេះនេះយកទៅឲ្យព្រះអង្គប្រោះព្រំជន់ឡើងខ្លោះក្លៀនទាំងអស់គ្នាខ្ញុំណាក្បាលកាចាស់ហ្នឹងក្បាលកាចាស់ទៅងាប់ទៅឯងអត់ទេអាណិតក្មេងឈឺអត់ប្រឹងទៅប៉ែតទៅឲ្យបងបើល្បីថាស័ក្តិសិទ្ធណាស់ឥឡូវណៃល្បីតាមណាគេអាហ្នឹងលឺពីមាត់មួយទៅមាត់មួយហើយចំបោះក្បាលឯទេហ្នឹងបងមិនល្បីផងខ្ញុំឥឡូវណែមានឯងប្រញាប់ទៅប៉ែតទៅណាអាឡាត់ទៅវាកៅខ្លាំងណាស់នោះញ័រទៅប៉ែតតែម្ដងអូនប្រញាប់ទៅប៉ែតទៅពូបងខ្ញុំយកទៅប៉ែតអញ្ចឹងបាទបាទហើយបើថាមិនយកទៅប៉ែតទេមានយកទៅឲ្យព្រះអង្គបាត់ពុតអូនឯងឃើញទេខ្ញុំឃើញបានមកប្រាប់ហ្នឹងឥឡូវឲ្យពូជួយមានឪពុកអាចធ្វើបានថាពូអាណាព្យាបាលគ្រប់ក្នុងតំបន់ហ្នឹងបានគេអញ្ចឹងឈួតអ្នកសុំអ្នកពូហ្នឹងហើយអាខ្លាំងបាក់ចកេះអាខ្លាំងនោះនោះហើយណាហើយបើស្រោចទឹកហើយទៅប៉ែតមានទៅប៉ែតដែរហ្នឹងទៅពេលវាជឿប្រហែលសំខាន់ឈឺធ្ងន់វាលេងរមត់មកនេះវាទៅប៉ែតអូឥឡូវចេះបាទទំនេរទេណែឥឡូវខ្ញុំគិតថាខ្ញុំប្រសក់ដែរក៏ខ្ញុំមិនដឹងសាច់មិនដឹងបើឯងចង់សង្កាត់ហ្នឹងហើយខ្ញុំវាខាងរាជការខ្ញុំដឹងបើតាក់ទងមួយលោកខ្ញុំអត់ដឹងទេណាអញ្ចឹងក៏ទៅជួបលោកហ្មងជួបប្រសាងជួបប្រសាងហ្មងថានេះមុនគាត់មកផ្ទះបងឯងហ្មងអេមុនខ្ញុំទៅផ្ទះលោកហ្មងទៅអូយរឿងនេះមកផ្ទះខ្ញុំស្រួលស្ងាត់បាទហ្នឹងហើយរឿងស្ងាត់ស្ងាត់ខ្ញុំខ្លាចទៀតខ្លាចគាត់ចោទប្រកាន់ថាខ្ញុំនឹងទៅសុំកលុងទៅកោះឈៀលគ្រូសាគាត់ទេមកបាទដើម្បីជួយសាគុំយើងតែមកទៅខ្ញុំអត់បញ្ហាទេហ្នឹងហើយហ្នឹងហើយបាទតោះទៅតោះទៅផ្ទះលោកមុនខ្ញុំមកទៅផ្ទះលោកអេមុនលោកមកផ្ទះខ្ញុំអ្ហ៎មកផ្ទះបងអូនដែរមកបបោចំណាំបងយំណាប៉កាប៉កាមិនស្លាក់បបោនេះអាត្មាឆានតាមិនដែរអត់ជាតិស្គរស្រួលដូចតែកណាហើយនឹងលោកពូតែសង្កាត់បានជម្រាបជូនដឹកគុណនៅវត្តខ្លះហើយក៏មុនព្រះអង្គហ្នឹងគាត់ថាឲ្យមុនឆានប៉កាហើយមុនទៅវិញចោះមានរួចហើយទេអូនអើនិយាយសិនអើអូចេះអាម៉ាមកគាត់ចង់ដឹងរឿងអីច្បាស់លាស់បន្តិចកណាកណាផងហើយម៉ាក៏បានជ្រាបខ្លះហើយដែរថាមានបញ្ហាសម្រាប់គ្រួសារចិត្តខាងហ្នឹងណាឥឡូវមានតែងខ្លួនបួសជាសង្ឃជាអីឥឡូវគឺរៀបរាប់អស់វិញមិនវិញណាចេះដឹកគុណគុណកណាហៅដឹកគុណឬក៏លបងបបបបបកណាទាំងមាត់សាបព្រះអង្គហើយឲ្យកូននិយាយសិនទៅអំបាទបាទអំណាចង់តិចនិយាយទៅអត់សំរុំជាមួយលបងរបស់កូនដឹកគុណកុំកែបកាន់កូនចៅឬសារអត់សូវចេះនិយាយភាសាហើយរេញោមហើយរេញោមថាអត់ចេះនិយាយកុំនិយាយឈប់និយាយតែម្ដងទៅអត់ចេះជ្រុលនិយាយទៅអាចនឹងជ្រុលខ្ញុំនិយាយតាមការគិតតាមចាចាក់ស្ដែងរបស់កណាកណាជម្រាបជូនចេះដឹកគុណឬសារបងប្រុសម្នាក់ដែលកណាជម្រាបជូនដឹកគុណហ្នឹងអូពីកន្លងមកហ្នឹងគាត់អ្នកជឿលើគ្រូអ៊ំអាមផ្លូវងឹតទៅងឹតផ្លូវក្នុងរបស់គាត់ហ្នឹងតែមករយៈជាកន្លះខែនេះស
ស្រាប់តែគាត់ហ្នឹងបានច្បងជីវរមកពីណាទេគាត់យកមកក្រោកលើខ្លួនគាត់ហ្នឹងហើយទៅរហៅជើងណាមកអ៊ុតសក់ឡើងកប៉ោងប៉ោងដូចរូបសក់ហ្នឹងវែងទៀតរូបរូបនេះរូបដូចរូបពុទ្ធព្រះអង្គព្រះអញ្ចឹងអាណាមិនច្បាស់ការនិយាយហ្នឹងទៀតហ្នឹងបោះខ្មៅដល់ដល់ពេលអញ្ចឹងទៅអើអើយសាច់ការខ្លះមើលធ្វើអញ្ចឹងទៅគាត់ថាគាត់ហ្នឹងគឺជាព្រះអង្គមកពីខាងណាទេមកត្រាស់មកប្រកបចូលសន្ធិដ្ឋក្នុងខ្លួនគាត់ហ្នឹងដើម្បីមកសង្គ្រោះសត្វលោកមកប្រោះព្រំសត្វលោកហើយអញ្ចឹងបងប្អូនក្នុងតំបន់ហ្នឹងមានចិត្តមានឆ្ងាយលិចលឺផ្ដល់ព័ត៌មានតាមតតគ្នាទៅចេះជួយជួយជួយងុកងុលកណាដល់ឋានៈមកដេកមកក្រាបមកសំពះហ្នឹងឲ្យព្រះអង្គគេហ្នឹងដើរជន់ក្បាលជន់ខ្លួនឲ្យជាជំងឺហ្នឹងហើយហើយមួយទៀតឡបងតែថារូបគាត់នឹងអត់ដើរផ្ទាល់នឹងដីទេគាត់ដាក់ធោត្រថាត្រអីចឹងណាដើរលើថាអីចឹងហើយគេជឿនឹងជឿហើយខ្ញុំមើលឃើញថាបងប្អូនផ្អល់ទឹកផ្អល់ដីតែម្ដងលោកបងកណាដូចជឿដែរបើកណាអ្នកកាន់ពុទ្ធសាសនាយើអត់ទៅជឿទេបើកណាងប់ងប់ខ្លួនខ្លាំងមែនណាទេបងមកគ្រប់គ្រប់គ្រេងមិនមែននិយាយទេចេះឥឡូវហើយមកចុះថែមទៀតចុះឲ្យតែគុណកាន់តែច្បាស់ដោយសារមានបងប្អូននឹងគេមកប្រាប់ខ្ញុំដូចគេកើតទុកមកសុខចិត្តអ្នកខ្លះហ្នឹងចង់ឲ្យគេព្យាបាលទៅជាជន់ជន់ឲ្យកប់កលៀនអូជន់ឲ្យកប់កលៀនឲ្យដើររួចហើយខ្ញុំដេញទៅពេលទៅហើយលើអាម៉ាលើសោដល់ញោមនិយាយប្រាប់ថាមានលក់ខ្សាច់លក់អីផងណាចាកណាអាហ្នឹងដឹងថាដឹងមកពីខាងណាទេដែលហ៊ានដល់គាត់យកខ្សាច់មកលក់ឲ្យអ្នកចំនួនជឿគាត់ហ្នឹងហើយៗមកខាង60,000ធូរហើយទេអង្គមកខាង60,000វាតាំងប្រឡៃទាំងអីផងអត់សមទេតម្លៃនេះនេះខ្ញុំសមអីខ្ញុំនឹងទៅឲ្យគាត់នឹងប្រោះព្រំទៅបតាក់ទៀនមិនលើឡើងឡើងទៅដល់ដៃឯងបងបញោមញោមកុំចេះតែជឿពេកគ្មានទេញោមហើយក៏មិនដែលមានណាមលុខសាច់លុអីចឹងដែរបើគេត្រាស់ដឹងប៉ិតគេមិនលុចឹងទេកណាយល់ថាបើសិនជាមានបារមីណាបកកែមកប្រោះព្រំសត្វលោកខ្ញុំមិនទៅលក់ដូរឃើញលុយបានទាំងហ្នឹងម៉ឺនបើបារមីមិនមែនភ្លើងហ្នឹងមកលៀកដៃញោមណាយសិលមែនទេគេបើសិនមិនសិលវាលៀកយូរថ្ងៃហ្នឹងខ្មៅនេះនៅក្ហមពងហ្នឹងនេះវាខ្លាំងខ្លាំងបាច់ដល់ហើយញោមវាខុសនឹងច្បាប់ពុទ្ធសាសនានឹងច្បាប់ក្រសួងធម្មការពីព្រោះបួសมันមានគ្រូឧបជាបំពោះត្រឹមត្រូវมันមានច្បាប់សុំដល់ខាងក្រសួងធម្មការដល់ខាងគណៈលើអញ្ចឹងវាមានកំហុសបើតាមកណាស្វែងយល់មើលធ្លាប់ស្កេតឃើញណាលោកបងការបំពោះហ្នឹងតំណាងប្រពន្ធគាត់ហ្នឹងទេអ្នករៀបចំច្បាំងគាត់ទៅទិញវាផ្សារមកឲ្យក្រុងខ្លួនឯងធ្វើខ្លួនឯងទាំងឯងនោះអស់ហើយណាមួយអញ្ចេះទៀតច្បងជីវោរបស់ព្រះសង្ឃយើងមិនមែនចេះយកមកលេងសើចបានទេណាព្រោះថានេះវាប៉ះពាល់នឹងខាងផ្លូវពុទ្ធសាសនាណាណាណាបាទអញ្ចឹងយើងគួរតែមនុស្សយើងម្នាក់នេះគួរតែស្វែងយល់គ្រប់គ្នាថាណាមួយខាងផ្លូវពុទ្ធសាសនាមួយទៀតខាងជំនឿគេចឹងទៅពួកកណាណាណាអ្នកទៅជឿហ្នឹងអាអ្នកជំនប់ហ្នឹងគឺអស់លុយអស់កាក់ព្រោះលោកបងគិតកណាមកទោះចង់និយាយថាទៅពេទ្យអស់លុយ20,000អីស្ដាយហ៎ស្ដាយយកមកលេបឆ្នាំនោះស្ដាយដល់ទៅពេលមកទិញខ្សាច់មិនទៅទេណាមកខាំ60,000ហ៊ានទិញហើយឲ្យគេដើរជន់ក្បាលទៀតឈួតដល់ចំណេញដែរទីព្រះអង្គមកដល់ដាក់លុយ10,000អីទុំមកផ្កាម៉ងម៉ងកណាអត់មានបានដាក់លុយ3ផ្កាម៉ងងឹតមុខឈឹងមកបាននេះមកវិញឥឡូវចេះញោមអាត្មាសម្រេចចេះចោះឲ្យញោមទៅប្រដាំងខាងអញ្ញាធោពួកអ្នករៀបចំបាទញោមខាងហើយតប្តាំងខាងអាញាធោឲ្យគេមកចាត់ចែងតាមផ្លៃប៉ុន្តែពេលហ្នឹងអាទៅជាមួយក្រាទៅប្រាប់គាត់ជាមួយឥឡូវសរុបសេចក្តីទៅមិនគុណខ្ញុំទៅតាក់ទងសមត្ថកិច្ចហ្មងដល់ទៅតាក់ទងមេប៉ុស្តិ៍យើងចិត្តបានណាបាទបាទបងអញ្ចឹងទេចោះចឹងចូលដូចជាឪរបស់កណាអញ្ចឹងអ្នកចូលដៃចូលជើងជឿទៅមានទោសដែរវាអត់អីទេញោមនេះដោយសារតែហិញញោមគាត់ចាញ់បោកគេគាត់ចាញ់បោកគេអញ្ចឹងគាត់គ្មានទោសទេគាត់មិនមែនគាត់អ្នកខុបខិតគាត់ទៅជួយលក់ជួយដូរអីគេទេគាត់ថាយើងរៀងខ្សោយសតិអញ្ចឹងទៅយើងចេះងុំទៅលើអាផលហ្នឹងគាត់ចាស់ហើយវិញវាន់ឥឡូវចេះតែឯងទៅតាកទងខាងសមត្ថកិច្ចយកខ្ញុំទៅតាកទងខាងនែយើងពេទ្យណាបាទខ្ញុំតំណងទៅចាស់អូចឹងទូកអាពើតឯងបាទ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 ទៀតអីទៀតមុនៗច្រ
រកមើលផងខ្សាច់នឹងមកខំឲ្យច្បាស់មកខំតលើសបន្តិចខាតងាប់ហីអូមកឯងចង់ឲ្យជាប់ឲ្យប្រអងប្រសិទ្ធិហីលុយចឹងដែរពេលគេឲ្យមកចេះយកលុយដុល្លារមកទៅអីហ៎តែវាអត់លុយអាប់ណាចៅយកតែលុយខ្មែរមកបានហើយវាឃើញច្រើនអូលុយអីគេយកទៅចៅគំរើមើលុយដុល្លារ1000ជាងអមឯងមើលអមឯងមើល1000ជាងប៉ុណ្ណឹងអាកាសរកលុយបានយើងគេទៅរកទៅចង់ដាច់ stop ណាហើយតែភ័យស្អីដាច់ stop ស្អីអញកំងចូល2គីបទៀតហើយចាំខ្លាចតែបាក់ដាច់ stop ដាច់ stop រឿងថងនឹងអត់មានថងច្រកត្រួលទេក្រាំអូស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 ូលឿនចៅកុំឲ្យលើសតែលើសខាតដាច់ថ្លៃចៅអមរសបារោសតោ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 ពេញសាហ្នឹងសាក់សិតសាច់តាតូចអាលើបមហ្មងលបហ្មងហ្មងធ្ងន់ណាស់អាបាត់បឹងក្រោយផ្ទះក្រោយចាស់យើងហ្មងធ្ងន់យើងបានលុយច្រើនអញក៏បានលុយប៉ុណ្ណេះទៀតអញទៅកាត់ត្បកភ្នែកទៀតណាកាន់ចាប់ឲ្យយកលុយធ្វើអីចៅបងឲ្យបានលុយច្រើនអញទៅកែតំប៉មដងតិចដងតិចកាត់ត្បកភ្នែកចៅឯងទៅលេងបាល់លុយត្បកថែអញទៅតំតតំថែពីទឹកទៀតណាអញតាំងពីតចំនួនហ្នឹងរីសុយឡើងអូយសួរចាំសួរអូតិចខ្សាច់ហ៎ចាំមកបានយកមកហើយចង់មកទិញបាយចំនួនបងយកកណាស្វែងគុំសួស្ដីចាយពូអរគុណណាពូមកជៀវខ្សាច់ដល់ក្នុងក្នុងទុំនេះពីខកទាំងឡាយខ្ញុំបានលើអ្នកភូមិអ្នកស្រុកគាត់បានផ្អើលខ្លាំងណានេះថ្ងៃញោមថ្ងៃមុនលក់មកខំ60000ម៉ែនបាទឥឡូវឡើង 89000 ហើយហើយយើងឡើងជាងនឹងទៀតពួកខ្សាច់នេះមិនមែនខ្សាច់ធម្មតាហើយមួយទៀតពជាបរដ្ឋប្តឹងខ្លះវាចុកកេះអាខ្លះផ្លោះដោយសារថាមានករណីអញ្ចឹងឥឡូវខ្ញុំបានមកឃើញជាក់ស្ដែងហើយបាទព្រះអង្គចុកការងារអីវាចកេះការងារអីមកតាក់ទងឲ្យខ្ញុំតែវាអាត្មាជន់ត្រង់អានឹងមានឥឡូវចេះមកចង់សួរញោមតិចពីពាក់ព័ន្ធជាមួយនឹងព្រះពុទ្ធសាសនាអាម៉ាសុំសួរទៅញោមថាញោមបួសនឹងបួសនៅទីណាគ្រូឧបជ្ឈាមួយណាដែលបំបួសញោមហើយមានច្បាប់អនុញ្ញាតឲ្យបួសអត់អូកាលពីព្រះសម្មាសម្ពុទ្ធសាមណគោតមបួសក៏បួសខ្លួនឯងដែរមានណាបួសឲ្យទេគឺព្រះវាថាព្រះប្រមាណគឺត្រាស់ដឹងដល់ខ្លួនឯងណាបើមានគេបបួសបើមានគេបជាពីលើបានមិនមែនហៅព្រះទេអញ្ចឹងអាត្មាអញឋានមកប្រទេសខ្មែរហ្នឹង2560ឆ្នាំជាងហើយទឹមទំនេរបានមកហ្នឹងមកប្រោះសត្វលោកញោមព្រោះអញ្ចឹងវាខុសនឹងច្បាប់ពីក្រសួងធម្មការខុសនឹងច្បាប់ព្រះពុទ្ធសាសនាច្បាប់ណាមកដាក់ព្រះសួរលោកឯងញោមបួសគឺមានច្បាប់មិនមែនខ្ញុំបួសទេញោមលោកឯងអត់ទាន់ចង់ខ្ញុំចង់ខ្លាំងមកខ្ញុំញោមស្ដាប់អាត្មាខ្ញុំមិនបាត់បួសគឺខ្ញុំត្រាស់ដឹងខ្លួនឯងតែម្ដងអាម៉ាមិនមែនមកឆ្លោះជាមួយញោមខ្ញុំដើរមកជាហេតុមកជាហេតុសិរមានការឈូកតាមវិញតាមជើងខ្ញុំមិនមែនដើរទៅទេទេដូចលោកទេអាម៉ាមិនមែនមកឆ្លោះជាមួយញោមទេក៏ប៉ុន្តែសម័យនេះហើយមិនមកឆ្លោះចេញមកទេអាត្មាសម័យនេះហើយញោមខ្ញុំមិនមានស្អីណាមកត្រាស់ទេអាត្មាមិនជឿទេបើលោកឯងមិនជឿកុំប្រមាថនេះគឺជាគំនិតរបស់ញោមមិនមែនគំនិតខ្ញុំទេគឺមិនដែលអ្នកចេះអ្នកដឹងណាគេមកត្រាស់ណាគេមកលក់ខ្សាច់មកថងមកខំ60000ដល់ញោមយ៉ាងទេបើបើសិនគេលក់ដឹងឮមែនណាគេជួយលោកឯងកុំនិយាយឆ្លើយពុទ្ធបរិស័ទលោកឯងពុកប្រឆាំងមួយព្រះនេះពុទ្ធបរិស័ទមកទិញខ្លួនឯងខ្ញុំប្រមាថខំទេណាឥឡូវអាឯងខ្ញុំត្រូវបើមិនលក់ខ្សាច់បានអីធ្វើអាស្រមតបានអីពុទ្ធស៊ីញោមពុទ្ធមកទៅស៊ីអត់ទេញោមនេះចេះបងប្រព្រឹត្តនេះគឺខុសនឹងសូមចាំទៅទេតោះតាគេនិយាយខាន់បានប្រយ័ត្នចោលឆោតចោលខ្លួនឯងនេះអាចខុសនឹងអង្គវិន័យឯងខ្ញុំខាត់ខុសទៅឲ្យពុទ្ធដាស្អិនប្រព័ន្ធកាត់អើយលោកអើយមិនអាចទៅរើយទៅដោះស្រាយទៅប៉ុបអើយប៉អងអើយប៉អងចង់និយាយថាណែអងពូពូពូអីអត់នេះចង់ពូពូអីងាប់ហើយអត់ជឿពូអីប្រមាថពូអីអត់ជឿពូអីប្រមាថចានេះញោមធ្វើខុសចំមែនមិនអើអញជ្រាបច្បាស់ហើយនៅចង់មកអញថាអញឆ្ងល់តាំងពីថ្ងៃត្រូវ3ផ្កាមកធ្ងន់ក្បាលរហូតធ្ងន់ក្បាលសំខាន់នឹងខាងដៃឯងដៃអញអត់ហ៊ាននិយាយអញខ្លាចក្លោបារមីទាញក្បាលនឹងធ្ងន់អញឆ្ងល់ដៃអញបើមិនណាត់ជាធម្មតាណាវាពងថ្ងៃ2ថ្ងៃអានេះបារមីអាហ្នឹងក៏លៀក
ខែអត់បានលួយហ្នឹងលួយហ្នឹងឯងដឹងអញ្ចឹងហើយនៅនៅហ៊ានលើកឯងទៅត្រោឲ្យគេសម្រក់ទៀនដាក់ដៃនេះអាដឹងមកឃើញគេត្រោឲ្យគេចញឹមគ្រប់គ្នាឥឡូវប៉ូលីសចាប់ហើយអាហ្នឹងថាលើហ្នឹងបើបានឲ្យទិញខ្សាច់ហូបទៀតល្អហ្នឹងបើឲ្យលើទិញបាត់ហើយពីប៉ះពាល់ដល់សាសនាពីសាសនាសាសនារបស់រដ្ឋអញ្ចឹងច្បាប់គេយកទៅអប់រំហើយតែយើងធ្វើខុសចេះណាមួយយើងក៏មិនទៅប្រកាន់ចង់ចំណែនអីគាត់ក៏បន្តែគេគាត់ធ្វើហ្នឹងវាអំពៀនគេដឹងអាម៉េចហើយយកធ្វើចឹងយកមករកស៊ីឃើញណាយកច្បាប់ទម្លាប់សាសនាមករកស៊ីចុះលក់ខ្សាច់លក់ទឹកអីណានៃប្រសិទ្ធប្រសាច់អ្នកស្រុកអ្នកភូមិអ្នកណាជឿងប់ជឿងប់ហ្មងគាត់ជឿជឿមែនតែឆ្ងល់តែបារមីអីក៏ខ្សាច់មួយខាំ 60,000 ហ្នឹងចឹងបានគេដាក់ខ្សាច់នឹងធ្ងន់ណាដោយសារយើងងប់ងល់ជឿនៅថាមនោគមរបស់គេអាកាគេនិយាយគេធ្វើហ្នឹងចាដូចឲ្យឯងចឹងពីមុនអាចជឿចឹងហីទៅវត្តទៅវត្តដឹងបុណ្យដឹងបាបដែរខ្ញុំប្រាប់រហូតហ្នឹងមកតែគាត់ស្ដាប់អញ្ចឹងឆ្លុបហ្មងបារមីមានមែនបារមីមានមែនបារមីវត្ថុស័ក្តិសិទ្ធិមានមែនក៏មែនមកដើរចូលតាមផ្ទះអញ្ចឹងដែរទៅតាមទីអាស្រមទីសក្ការៈដែលស្ងប់ស្ងាត់នោះមែនមកលក់មកដូរឆ្លាក់លក់អីអញ្ចឹងទេគេគិតតែគីឡូបារមីធុញនៅព្រៃនោះអីនៅតែមិនជឿជឿទៀតជឿទៀតជឿទៀតអាសាក់មើលនោះឥឡូវមើលឃើញគេចាត់ទៅបាត់ចាញ់ហើយឲ្យឯងនៅជឿមិនទៀតអញជឿអីអញជឿថាចូលគុកហើយប៉ណ្ណឹងហើយមានអីទៀតអត់ចាំទៀតអត់មាននៅក្នុងអាសនៈឡើងទៅឡើងទៅត្រាស់ទៀតអីតអីវាទៅត្រាស់ទៅអញទៅទេសាក់មើលឲ្យសាក់អីសាក់ទីអីអត់អីទេឥឡូវគាត់ហាក់ជាគេយកទៅអប់រំហើយមិនជាទុះពេលធុញធ្ងរទៅគាត់ធ្វើអញ្ចឹងដោយសារគាត់អប់រំកុំឲ្យគាត់បោកប្រាស់ជាពលរដ្ឋណាហ្នឹងសំខាន់ចេះសំខាន់ខ្លួនគាត់ផ្ទាល់ហ្នឹងគាត់ចេះតែមានអារម្មណ៍ផ្ដោតលឿនហ្នឹងលឿនអាវ័យដែលគិតថាគាត់នឹងធ្វើបានណាចាដល់ពេលគាត់ចាប់ផ្ដើមតែងតាំងប្រាស់ដឹងខ្លួនឯងហ្នឹងហ្មងខុសច្បាប់ហ្នឹងបងប្អូនគាត់ថាជឿអត់មានការពិចារណាហើយជឿជ្រុលរឿងបន់រឿងបាបអាគុំសុំអញ្ញងមែនមានមែនប៉ុន្តែយើងជឿជាងមើលផងហើយដូចគាត់អញ្ចឹងមកធ្វើសិតវិលវិលលឹះគឺតើមានត្រង់មកត្រាស់ប្រោះមនុស្សលោកសัตว์លោកឯណាធ្វើឡើងផ្អើភ្លុកទឹកភ្លុកដីបងប្អូនខ្លះគាត់ជឿជ្រុលដល់ពេលឃើញអញ្ចឹងគាត់នៅតែជឿទៀតចា៎រឿងបុណ្យបារមីថាអ្នកសច្ចាំងបងបត់ឯណានេះតាមព្រៃតាមភ្នំវាមានមែនបើយើងជឿក៏ជឿចុះខ្ញុំមិនតែមិនហាមឃាត់ក៏ប៉ុន្តែធ្វើចេះគឺខុសច្បាប់ហើយប៉ូលីសចាប់គឺសាកសមហើយ